ជំរាបសួរសូមស្វាគមន៍មកកាន់មណ្ឌលថែទាំភ្នែកកលាញ់ដែលមានទីតាំងឆាតក្នុងបន្ទាយពេទ្យនៅកលាញ់ស្រុកបាត់បាត់កលាញ់ខេត្តជំរាបប្រទេសកម្ពុជាខ្ញុំបាទឈ្មោះថាងចម្រើនជាចក្ខុគ្រឿងបន្ទាថាដែលធ្វើការនៅមន្ទីរពេទ្យនៅកលាញ់ផ្នែកសារព្យាបាលជំងឺភ្នែកខ្ញុំបាទឈ្មោះហ៊ីលីប៉េងជាចក្ខុមេតការីដែលមានជំនាញខាងបោះភ្នែកនិងកាត់វ៉ែនតាហើយតទៅនេះខ្ញុំសូមបង្ហាញពីមណ្ឌលថែទាំភ្នែ
auto refract សម្រាប់ធ្វើអេសាមីណេសម្រាប់អ្នកជំងឺអានេះគឺជាអ៊ីឆាតសម្រាប់បុគ្គលអ្នកជំងឺអុបករណ៍ទាំងនេះគឺជាម៉ាស៊ីនសម្រាប់វាស់អត្រាកម្ដៅជូនអ្នកជំងឺហើយនេះគឺជាដងមន្តាដែលមានច្រើនប្រភេទមានដងដៃមានដងជ័រតាមអ្នកជំងឺដែលគាត់ឆ្លងអាចជ្រើសបានសូមអញ្ជើញមកមណ្ឌលថែទាំភ្នែកដើម្បីទទួលការពិនិត្យនិងត្រឹមត្រូវក៏ដូចជាបានទទួលបន្តាដែលសមស្របតាមប្រភេទរបស់អ្នកជំងឺសូមអរគុណ ខ្ញុំមកធ្វើសារ៉ូហើយបានមកកាន់នៅម្ដងថែទាំភ្នែកនេះដោយសារតែភ្នែកខ្ញុំមានបញ្ហាខាងស្រវាំងហើយបានជួលគ្រូពេទ្យដល់ពូកែម្នាក់ហើយបានវាភ្នែកខ្ញុំហើយតម្រូវខ្ញុំពាក់វ៉ែនតាមូលហេតុដែលខ្ញុំមកកាន់នៅម្ដងនេះដោយសារតែម្ដងនេះនៅជិតផ្ទះហើយទទួលបានវ៉ែនតាដល់គុណភាពខ្ពស់ ខ្ញុំជួយសួរនេះគឺជាបន្ទប់សម្រាប់ធ្វើការបណ្ឌិតនិងព្យាបាលជំងឺភ្នែក ខ្ញុំកំពុងពិនិត្យភ្នែកហើយនេះគឺជាម៉ាស៊ីនសម្រាប់ធ្វើការពិនិត្យភ្នែកជូនអ្នកជំងឺគឺជាម៉ាស៊ីនសម្រាប់ធ្វើការស្តេរីលសម្ភារៈសម្រាប់ធ្វើការពិនិត្យភ្នែកដល់អ្នកជំងឺខ្ញុំកំពុងពិនិត្យភ្នែកហើយនេះគឺជាម៉ាស៊ីនសម្រាប់ធ្វើការស្តេរីលសម្ភារៈសម្រាប់ធ្វើការពិនិត្យភ្នែកដល់អ្នកជំងឺបញ្ញាប់ធ្វើការពិនិត្យនិងព្យាបាលជំងឺភ្នែកបានកាន់ពេលវេលានៅវិជ្ជាមណ្ឌលថែទាំភ្នែកដែលមានទីត